រឿងស្មីរឿងជានិរន្តយូរចិត្តអូនបនស្រន់សូមអោយប្រោតទោសតន់គិតថាអូនសំខាន់តែម្នាក់ក្នុងលោកអូជាការក្រអូនប្រប្រីគុំស្ត្រីគ្មាននៃដូចជាអូនទេបើវាចាប្រស្លាយ៉ាងមិនទៅបិណ្ឌោចិត្តមានពេលអូនសុខយ៉ាក្ដីស្នើអោយបងតែម្នាក់បងស្មោះតែអូនគុំព្រួយនួនលោសន្យាអោយថ្លៃនៅលើលោកកៃស្នេហ៍បងនឹងស្រីមានដែរតែហោអូជីបកាក្រអូមប្រពៃគុំស្ត្រីគ្មានន័យដូចជាអូនទេបងសេចក្ដីបងសន្យាថាមួយឆាកជីវិតនេះគឺបងស្មោះតែអូនកាត់មើលសិនបងស្មោះតែអូនគុំព្រួយនួនលោនៅលើលោកកៃស្នេហ៍បងនឹងស្រីមានដែរអាយហោជីបកាក្រអូមក្រពៃគុំស្ត្រីគ្មានន័យដូចជាអូនទេបើវាចាប្រស្នេហ៍បិណ្ឌោចិត្តសុខញាក្ដីស្នើអោយបងតែម្នាក់បងមកប្រាប់ហើយតើនៅមួយជីវិតនេះគឺបងស្មោះតែអូនជីវិតសេចក្ដី